ថ្ងៃនេះមកមើលសកម្មភាពកូនចៅខ្ញុំធ្វើជាកូនចៅគំរូដ៏ល្អមួយព្រោះអីដល់ម៉ោងគាត់រើសឡានជាងពេលដែលរើសឡានជាងគាត់បានលាងចានគាត់ដឹងដល់ម៉ោងគាត់ថាគាត់យកឡានជាងដើម្បីលាងចាន ចេញឲ្យខ្លាយចំហ្នឹងទៅបើយើងដឹងហើយ ចឹងហើយបានគេថាកូនចៅល្អកូនចៅដែលបវររុងរឿង ទៅម៉ែខ្ញុំស្បសួរទេ កូនចៅខ្ញុំលក្ខណៈឧស្សាហ៍បែបលក្ខណៈថាមិនចាំបាច់ប្រើគាត់រើសយកឡានជាងខ្លួនឯងហើយសំខាន់អង្គុយអត់មានទើសក្បាលអាណាកូនចៅខ្ញុំអង្គុយលាងចានមិនធម្មតាអីធម្មតាហើយអ្នកទិញបុកល្ហុងក៏ធម្មតាហើយអ្នកញ៉ាំបុកល្ហុង ក៏ធម្មតា ហើយអ្នកមើលវីដេអូខ្ញុំ អ្នកមើលវីដេអូអ្នក like វីដេអូក៏ធម្មតា ធម្មតា តែដាក់តាមួយចំនួនទូទៅធម្មតាចូលខមមិនឡប់ សំខាន់ឥឡូវបងប្អូននេះកុំយករឿងគេទុកក្នុងខួរក្បាលច្រើនពេកខាញ់លោវានេះទៅខាញ់លោវាវិញវាន់ទៅចឹងយើងបោះចោលទៅអាកន្លែងណាមិនល្អយើងកុំទុកយើងគិតតែរឿងល្អល្អរបស់យើងចឹងបងប្អូនណាឥឡូវដល់ម៉ោងរុករើលាងចានប្រាឲ្យបងប្អូនចឹងបងប្អូនណាចង់មកកំងហើយដោយសារពួកខ្ញុំអត់ទំរុករើលាងចានទេតែពេលលាងហើយគឺប្រមូលទុកដាក់ប្រាប់ទៅហើយបងប្អូនស្អែកចាំជួបគ្នាទៀតបងប្អូនបាយបាយ។